មានម៉ូទ័រមួយម៉ូតទៀតកម្លាំង3សេះអឺមុខកាត់ខាងក្រៅ95ហើយខាងក្នុងគឺចេញ8អញ្ចឹងបានន័យថាចេញទៅយោ8ប្រភេទនេះបងប្អូនអាចតម្លាក់បានមិនជ្រៅពេកទេយើងអាចនិយាយបានថាត្រឹម20 30ម៉ែត្រព្រោះជម្រៅ maximum 45ម៉ែត្រទឹកចេញ36ម៉ែត្រគីបពេលនេះអាតយោតយោចេញ8ណាយោ8ទូ95នឹងខ្ពស់ជាងគេបន្តិចអញ្ចឹងសម្រាប់ motor 3សេះដែលទឹកច្រើនពីមុនយើងមានប្រភេទជើងតម្រៃនេះដែលទឹកច្រើនដែរតែក៏ទៅតយោរឿងធំតែប្រភេទចំពោះមុខកាត់វាក្រៅនេះ95អញ្ចឹងបងប្អូនដែលមានតម្រូវការទៅលើ motor តម្លាក់ម្ដងហើយប្រភេទនេះផ្ទាំងសូឡាបើផ្ទាំងធម្មតាយើងប្រើ8ផ្ទាំងតែបើផ្ទាំងឡុងជីបងប្អូនដាក់តែ7ផ្ទាំងក៏ដែរដែរអញ្ចឹងបច្ចុប្បន្នយើងមានផ្ទាំងឡុងជីដែលបងប្អូនត្រូវការគុណភាពត្រូវការល្អគឺផ្ទាំងឡុងជីហ្នឹងហើយដាក់តែ7ស្លឹកដែរអញ្ចឹងសម្រាប់3សេះបងប្អូនមើល spec គឺទឹកវាដល់36ម៉ែត្រគីប។